ស្តីអ្នកនរគ្នាហើយថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើម៉េចដើម្បីកុំឲ្យ LRT point ចេញសញ្ញាដកពីមុខណាហើយមានអ្នកឆាតសួរខ្ញុំច្រើនទៅតោងបញ្ហាហ្នឹងសួរយូរដែរតែខ្ញុំថាវាងាយស្រួលពេកមិនខ្ញុំអត់ចង់ចាញ់ជាវីដេអូអញ្ចឹងណាហើយថ្ងៃនេះខ្ញុំធ្វើជាវីដេអូដើម្បីបង្ហាញអ្នកទាំងអស់គ្នាតើឲ្យចូលទៅមើលបងប្អូននេះនេះដំបូងយើងត្រូវមានហេរ៉ូមួយដែលមាន T pointពីចូលមកឡើងនឹងមកយើងបាក់ហេរ៉ូដែលមាន T point មួយសិនមើលសិនមានទីខោចាត់នេះមាន200ហ៎ហើយបន្តមកទៀតយើងបើកកម្មវិធី challenging ហើយយើងធ្វើការ search code ហើយយើងវាយ code ចូល open compose ខ្ញុំសេខបន្តមកយើងធ្វើការ search roti point អូខេដាក់លេខ1មកហើយយើងដាក់ដែរនេះលេខ1ដែរហើយបន្តមកទៀតយើងដាក់លេខ200យើងបែរនេះលេខ200ដែរហើយធ្វើការ search ទៅមុខបានកូដអីយើងคลิกវា2ដងធ្លាក់មកយើងคลิกវាជាប់លេខ200ដោយសារនេះ hero ខ្ញុំមានតែ200ចឹងខ្ញុំដាក់200មកទៅហើយវា search មានស្ទួររោតិចណាហើយបន្តមកទៀតយើងទៅបាក់ hero ដែរ error t point โอเคចូលហើយឥឡូវចាំតើមើល T point គាត់ error ប៉ុន្មាននេះ T point គាត់ error ហើយ error យ៉ាងមែនទែននេះឃើញទេឥឡូវយើងធ្វើវាបាត់ error enter ចាំមកហើយយើងចាប់តាមរកកូដជាងដាក់ដកអញ្ចឹងមកជាងមើលលេខនេះមែនឆាណាចាំមកដែរបានខ្ទង់យករត់មក2 6 8 10 2 4 6 8 10 12 โอเคយើងអូខេវាមកហើយយើងចុច startឃើញអញ្ចឹងមានថាការ error វាត្រូវបានបាត់ហើយចំណុចនៃការ error នេះមានតែមួយរឿងទេនិយាយថាដល់ពេលដែលយើងបីដេកកូដហ្នឹងគឺយើងអត់ដាក់សញ្ញាដកពីមុខណាអញ្ចឹងវាអាចធ្វើឲ្យ T point របស់យើងវាមានការ error ហើយវីដេអូនេះខ្ញុំគ្រាន់តែជាការបង្ហាញទេមានថាអ្នកខ្លះណាអ្នកខ្លះគាត់ចេះដែរប៉ុន្តែគាត់គាត់អត់ share ហើយខ្ញុំឲ្យតែខ្ញុំចេះមានតែខ្ញុំ share ប្រាប់ដល់អ្នកដែលលេងទាំងអស់គ្នាហើយខ្ញុំមកចង់លាក់យកតឯងហីអ្នកខ្ញុំនេះជួយ subscribe នៅ channel របស់ខ្ញុំផងនៅមានឈ្មោះថា Razer Gaming នេះ channel ខ្ញុំអូខេយើងយឺតតិចដោយសារខ្ញុំ share ទៅ share internet ពីទូរស័ព្ទនេះ channel របស់ខ្ញុំ Razer Gaming ណាហើយជួយ subscribe channel របស់ខ្ញុំផងហើយនៅក្នុង channel របស់ខ្ញុំមានវីដេអូច្រើនតាក់ទងទៅនឹងការជីតជីតមួយចំនួនណានេះហើយបើសិនជាអាចជួយ like page ហើយនឹង channel និងហើយជួយ share ឲ្យបានច្រើនផងហើយបើមានបញ្ហាតាក់ទងនឹងការធ្វើ T point ការដាក់គុណ8ឬក៏រិស័តអាជីវកម្មនេះអ្នកទាំងអស់គ្នាអាចឆាតសួរមកខ្ញុំបាន
โอเควิดีโอนี้มีแต่บันทึกเอาคนจิบโอกาสตามดังบ๊ายบาย